របាយការណ៍របស់ក្រុមអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិដែលជាក្រុមអ្នកជំនាញឯករាជ្យបានលើកឡើងថាមានការប្រព្រឹត្តអំពើពីសភាពបែបថ្មីនៅតំបន់ស៊ីនជៀងតាមរយៈការបង្ខំឲ្យធ្វើពលកម្មដែលរាប់ចិនបានរៀបចំឡើងមានជាអាចនៅក្នុងវិស័យកសិកម្មនិងឧស្សាហកម្មផលិតកម្ម មជ្ឈមណ្ឌលអប់រំនៅមកពាក់បំពង់វិជាជីវៈដែលមានគុំខាងជំនឿជាតិភេតិចគឺជាកន្លែងរៀនសូត្រដើម្បីមានអាជីពដើម្បីកាត់បន្ថយភាពក្រីក្រអាញាធ្វើចិនបានប្រានយោបាយផ្ទេរផ្លាស់ពលករក្នុងមូលដ្ឋានកម្មវិធីនេះបានផ្តល់ឱកាសការងារនៅបង្កើនប្រាក់ចំណូលដល់ជនជាតិភេតិចក៏ប៉ុន្តែអំណាចគ្រប់គ្រងពលករទាំងអស់នោះខ្លះមានទំនោរដោយប្រើទិសកោដូច្នេះគួរតែមានការសិក្សាវិធីឲ្យបានស៊ីជម្រៅបន្ថែមទៀតនេះបើតាមរបាយការណ៍
ពីដល់6សីហានេះផ្អែកទៅលើការងាររបស់ក្រុមអ្នកស្រាវជ្រាវរបស់ក្រុមអង្គការក្រៅរដ្ឋាភិបាលឬក៏លើសក្ខីកម្មរបស់ជនរងគ្រោះនិងសេចក្តីពន្យល់របស់រដ្ឋាភិបាលចិនក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងការបរទេសចិនបានបញ្ចេញប្រតិកម្មចោទប្រកាន់អ្នកនិពន្ធថាបានស្ដាប់ពាក្យភូតភរនិងព័ត៌មានមិនពិតផលិតដោយសហរដ្ឋអាមេរិកព្រមទាំងប្រទេសផ្សេងនិងក្រុមប្រឆាំងចិន នៅក្នុងពេលបំពេញទស្សនកិច្ចដល់កម្រនៅស៊ីនជាងការពិខែឧបភាកន្លងទៅលោកស្រីឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានបរិហារសកម្មភាពហិង្សានៅស៊ីនជាងនិងបានអំពាវនាវឲ្យពេកាំងជៀសកុំប្រើវិធានការបំពានសិទ្ធិមនុស្សកាលពីខែមុនបរិសុខខ្លាំងចិននៅស៊ីជីងពីងក៏បានធ្វើដំណើរទៅកាន់តំបន់ស៊ីនជាងជាលើកទី1ដែរនិងបានសរសើរអំពីភាពជឿនលឿននៃតំបន់ មានផ្ទៃធំជាងប្រទេសបារាំងបីដងស៊ីនជៀងជាដែនដីចិនដែលរងការត្រួតពិនិត្យតាមដានយ៉ាងល្អបំផុតពីសំណាក់អាញាធរក្រុងប៉េកាំងតាំងតែពីជាច្រើនឆ្នាំមកហើយអាញាធរចិនបានចោទក្រុមបដិទឹកដីនិយមនិងអ៊ីស្លាមជ្រុលនិយមអ៊ុយយួរដែលជាជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមដ៏ចម្បងគេនៅតំបន់ថាជាក្រុមបង្កភេរវកម្មសម្លាប់ជីវិតជនស៊ីវិល ឯក្រុមលោកខាងលិចវិញបានចាប់ប្រកាសអាញាធរពេកាំងថាបានប្រើនយោបាយបង្ក្រាបជនជាតិភាគតិចអ៊ុយវួរនិងជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមផ្សេងទៀតចំនួនជាង1លានអ្នកដោយចាប់ឃុំនៅក្នុងជំរំអប់រំឬក៏ចាប់បង្ខំឲ្យធ្វើការជាទម្ងន់ឬក៏បង្ខំមិនឲ្យបង្កកំណើតបានសម្រាប់សហរដ្ឋអាមេរិកនិងបណ្ដាប្រទេសប្រចាំមកលោកជាច្រើននេះគឺជាទង្វើប្រល័យពូជសាសន៍